អស់ពីពងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លឹមទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើមប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គចំលែកអញអរគុណយុទ្ធឯនេះប៉ុន្តែរឿងឯនេះយុទ្ធក៏ប្រាប់មកខ្ញុំឯនេះខ្ញុំខ្លាចមកបារម្ភពីខ្ញុំពេកអត់ឲ្យខ្ញុំធ្វើកែងអមរាអូនមានបានមើលព័ត៌មានអត់មុននឹងក្រោយហ៎គង់តែលោកប្រធាននោះដឹងទេអញ្ចឹងឯងចង់មានរឿងអីពាក់ព័ន្ធមកខ្ញុំឯងមើលទៅអូននោះនៅគ្មានក្តីសុខនោះទេសុំបីតែអ្នកកសែតតាមប្រមាញ់អូនឯងរហូតដោយសារតែអូនឯងនេះមុខដូចឆោតដែរប្រពន្ធលោកប្រធាននោះទៅគេតាមរោបងមើលតើអូនណាមិនអាចលក់បាយទីនេះបានសុខអត់ទេពេលនេះខ្ញុំមកមកកុសគ្រប់យ៉ាងគេវិញអស់ហើយបតីខ្ញុំភ្លេចគិតរឿងមួយរឿងមួយនោះខ្ញុំនឹកអស្មានថាវាធ្វើរឿងនេះកាន់ធំកាន់តែស្មុគស្មាញបែបនេះសោះបលីហ៎គេនៅតាមរោងជនមកកឡើយទេបើអូនសារភាពឥឡូវវាមិនតោះនោះពេកទេណាអមរាអូនសារភាពទៅណាហើយយើងនឹងចាប់តាមសារជាថ្មីបងសន្យាណាថានឹងមើលថែអូនឯងនឹងកូនហ្នឹងយល់ខ្ញុំនឹងស្ម័គ្រណាស់បាក់ខ្ញុំសារភាពពិតកត់នេះគេនឹងឈឺចាំម្ដងហើយម្ដងទៀតជាមិនខានចិត្តនឹងអាយខ្ញុំលបឯងព្រោះថាពេលនេះខ្ញុំនៅចំណុចកណ្ដាលយកយល់អស់បើអូនលេងពាក់ព័ន្ធជាមួយគេហើយអូននៅខ្វល់អារម្មណ៍ពីគេដីទៀតឬមួយក៏អូនភ្លេចគេមិនបានយកយកជឿអស់មិននៅចិត្តនេះมันអាចកាត់ផ្ដាច់បានងាយងាយវាមិនគ្រោះកាត់ផ្ដាច់ដូចយើងកាត់ផ្លែឈើកាត់ផ្លែស្រូបហ្នឹងយើងព្រឿនខ្លះកាន់តែចាប់មកភ្លេងកាន់តែចង់កាត់គឺកាន់តែធ្វើយើងជិះចាប់លឹកដើមហ្នឹងមិនមែនណាណូចេតនាវាមិនអាចកាត់ផ្ដាច់បានទេកាន់តែកាត់វាកាន់តែឈឺកាន់តែបំភ្លេចវាកាន់តែចង់ឃើញអមរាអងតាមប្រអូនមួយឆ្នាំហ្នឹងហើយបងក៏សង្ឃឹមថារកអូនឃើញហើយយើងនឹងចាប់ផ្ដើមជាមួយគ្នាសាជាថ្មីយុទ្ធតែម៉ែខ្ញុំមិនចង់ត្រូវរើជាមួយយុទ្ធវិញទេតែខ្ញុំប្រកាន់ធរក្នុងខួបក្បាលការចងចាំរបស់ខ្ញុំពេលនេះមានតែប្តីហើយនឹងកូនទោះបីជាគេធ្វើដាក់ខ្ញុំបែបណាក៏ដោយតែគេក៏ជាគ្រូសាស្ត្ររបស់ខ្ញុំដែរបើយើងស្លាញ់ខ្ញុំយើងត្រូវយល់ពីអារម្មណ៍ខ្ញុំថាពេលនេះខ្ញុំមិនអាចសម្រេចចិត្តអ្វីបានទាំងអស់សុំទោសណាតែខ្ញុំនិយាយអមរាបែបនេះតែខ្ញុំនៅតែបារម្ភពីអមរាThank you.
អ្នកបម្រើក្នុងផ្ទះប្រាប់ថាបងសង្ងំនៅតែក្នុងបន្ទប់ខូចចិត្តរឿងប្រពន្ធជននេះបងទៅមកពីណាថ្មនេះហើយណែឯងមិនជាឪយើងទេណាចង់យើងទៅណាមកណាក៏មិនបាច់ចាំប្រាប់ឯងដែរអូម៉េចអង្គឯងមានតំណែងធំនៅក្នុងផ្ទះនេះមែនចាំណាថាតំណែងណែឯងបានមកថ្ងៃនេះក៏ព្រោះតែលោកប៉ាប្រគេនឲ្យអញ្ចឹងកុំយកជារកលោកប៉ាមកគៀបសង្កត់យើងបន្ថែមខ្ញុំគ្មានន័យអញ្ចឹងទេខ្ញុំគ្រាន់តែបារម្ភពីបងតែខ្ញុំបាត់កង់ទៅនីគាព្រោះខ្ញុំមិនចង់ឲ្យបងយកលុយទៅចាយវាប្រដេប្រដាស់ឥតប្រយោជន៍តែមិនភ័យទេចាំខ្ញុំបើកកង់ក្រោយឲ្យបងទៅចុះអូឯងចង់និយាយថាឯងនេះជាប្អូនប្រុសដ៏មហិមារកស៊ីអញ្ចឹងបងប្រុសខ្លួនឯងមែនកុំឃើញតែយើងមិននិយាយថាយើងមិនគិតណាហើយតំណែងដែលឯងមានរហងៃនេះល្មមមានការផ្លាស់ប្ដូរអីព្រោះឯងក៏ស៊ីចាយឆ្អែតច្អន់ហើយបើយើងរើវិញឯងចំខាននេះរឿងតំណែងហ្នឹងបងបាច់បារម្ភទេខ្ញុំនឹងឲ្យបងតែបងត្រូវចូលវឹកហាត់សិនព្រោះថាបងមិនអាចទៅគ្រប់គ្រងក្រុមហ៊ុនទាំងដែលបងមិនចេះស្អីសោះបងគ្មានបទពិសោធន៍បងគ្មានសមត្ថភាពបងទៅគ្រប់គ្រងមិនកើតបើបងទៅគ្រប់គ្រងទៅក្រុមហ៊ុនបបប៉ាដែលកំពុងកសាងមកមិនលីអស់ហើយម៉េចឯងចង់បង្ហាញថាខ្លួនឯងហ្នឹងប្រកែខ្លាំងមែនហើយមិនចាំរៀបរាប់ប្រាប់យើងទេតែរៀបរាប់ប្រាប់ប៉ាព្រោះប៉ាចូលចិត្តស្ដាប់អ្វីដែលយើងដឹងត្រឹមថាទ្រព្យសម្បត្តិនៅក្នុងផ្ទះនេះត្រូវតែមានឈ្មោះយើងខ្ញុំមិនហ៊ានធានាទេព្រោះថាគ្រប់យ៉ាងប៉ាជាអ្នកចាត់ចែងបើសិនជាបងកាយខ្លួនហើយខ្ញុំក៏សប្បាយចិត្តណាស់ព្រោះខ្ញុំតែងតែផ្ដល់ឱកាសឲ្យមនុស្សដែលចេះកាយខ្លួនមនុស្សដែលដឹងកំហុសឯងនេះចង់ខ្វះយកធនសម្បត្តិតែម្នាក់ឯងសោះតែបើមានយើងនៅប្រហែលពិបាកទេណាហើយឈប់យកចរកូនក្មេងរបស់ឯងមកទួលក្បាលយើងទៀតមើលសភាពបងទៅបើបងចង់ឈ្នះខ្ញុំបើបងចង់តតាំងជាមួយខ្ញុំបងត្រូវមើលថែខ្លួនឯងជាមុនសិនព្រោះមកយ៉ាងនេះខ្ញុំមើលតែបងដូចជាផ្លាយហើយស្គមច្រើនណាស់មិនបាច់ចាំភ័យទេយើងងាយងាប់ទេអឡូជំរាបសួរបាទបាទអរគុណណាស់ដែលសហការជាមួយក្រុមហ៊ុនខ្ញុំបើលោកមានអីបន្ថែមចាំតាក់ទងលេខារបស់ខ្ញុំបានបាទបាទអរគុណច្រើនជំរាបលាបីថ្ងៃមុនខ្ញុំមានបានដកលុយណាស់នេះខ្ញុំចាំច្បាស់ណាស់ថាខ្ញុំមិនបានដកលុយទៅណាទេអឡូជួយឆែកខាងធនាគារខ្ញុំបន្តិចបានទេប៉ុន្តែក្នុងកងរបស់ខ្ញុំបានដកលុយចេញចំនួន $500,000បានហើយមិនអីទេខ្ញុំដឹងថាអ្នកណាជាអ្នកដកហើយអរគុណច្រើននេះលុយច្រើនយ៉ាងនេះនាងដកយកទៅធ្វើស្អីគ្មានអ្នកណាទេគឺមានតែនាងនឹងហេក្រែងលុយទិញដីខ្ញុំបានបកលឲ្យនាងហើយតា
นี่นึกมีเรื่องอะไรทีนี่กันแต่ทวีคิมสงสัยนะคิมมันอาจทวีมันดังลืมมันต่อเตี้ยตุ๊กตาก้นตี้อ่ะคนจ้องมาตุ๊กตาก้นตี้อ่ะป้าทาก้นสลายตุ๊กตาคลาขมมแต่ตุ๊กตาก้นตี้อ่ะสุดสะอาดพุ่งหนึ่งตามปะเต้ก้นกับมีมวยได้ตายก้นไอ้ตัวแม่มวยจ้องเหมือนก้นจ้องมามวยเตี๊ยดก้นไอ้ตัวแม่เหรอให้มาโยดังระบอกจำลายจำลายช่างผู้บัดตามเมื่อตัวแม่โดยเชี่ยมันเสื่อสลายระบอกไอ้จังจังพุ่งหนึ่งมันนี่มาโยได้ตามโยเนี่ยเรื่องเชี่ยเรื่องอัตโนยิ่งเจริญเนี่ยป้าตามตะก้นตึ๊กโอเคปนตาแล้วปาแทปุ่ยยังตะโรยยำใบสันเด้งไปเดี๋ยวยังยำชายท้ายยังมีกลุ่มหลังดาวเตยบานเตียดไม่ได้โผล่จังปอดเนี่คนรถมารอมานะแกนะรถมาหลังเลือนป้าตามจองตอนกระการกับเธอช่างประหยัดเวงตำเวงป้าเธอไม่เจอก้นมันเวงเด้รู้ก็สก๊อตเลยไอป้าป้ายังชอบเตอร์ตรงชีนี่บอกคอยกระการเอาเมนจังตีได้นะแม่ไอ้ละมันมาไม่กันฮะละทองแน่แผ่มะเพลียมแน่มันแผ่แผ่มะจังแผ่มะเพลียมมะพลายพลายជាមួយនឹងมะแบบนี้มีไอ้ละជាមួយនឹងแม่ฮะជាមួយតែมะจับมาแน่อืมละละนี่นี่นี่สิเกฮะมันก็ละมันมะจังอ่อล้อទេแน่นี่ก็ปรับแน่ถ้าកូនទៅលួចរបស់មិត្តភក្តិដល់សាលាលើនៅកូនអត់ល្អទេแบบนั้นนะកូនแน่កូនយករបស់ណាគេមកแผ่มะเพลียมมะบ้ามันจังเต้จับยังไงในตึ้งมาชุบแอนสับเพอไอ้กองสนับหายเน่ฮึอ่ะลึกลึกลิงอัตเต้ก้อนบ้านลึกบ้ามันแพ้น้ำแม่วิจิลบอปิแซคลั้งนะตอนแต่มาทับก้อนซับมันกินเพียบจะไปให้เน่จังฮะจำตัวเน่เน่ฮึมาแม่ก้อนซับมาแม่เพียบมาจังไอ้เก๋ไอ้แม่เหมือนลืมมาฮึลุ้นเลยลุ้นเลยลุ้นเลยลุ้นนี่แหละไอ้เกลังก้อนจีบบอกไปนายแกฮะให้บ้ามาไปนะแม่อาจได้ชอบจริงไอ้ก้อนพังนั่งก้อนจ้องอย่าไอ้เหมือนแม่แม่แม่จ้องสตาร์ก้อนได้นะก้อนนี้หืมคือบอกให้คนตั้งจูนแม่ตกจีกระโดดกลัวไอ้คนอดดังแค่ครบแม่แค่หน้าผอมคนอาบไปเติมแม่คลัดยาแยมมุ้ยแม่เติมไงไปได้แม่เคยประตาวนี่ดัดเคินโกนจังโกนโกนโกนทำไมจังมะแม่ยมละให้แม่ทอดแผลไปแต่ทำแม่สลายโกนมะทำไมทั้งไงแต่นาจากนแต่นากนแน่มะสลายคนมะทำไมแม่มะเอาคนนั้นก่อนแน่มะยมเธอไอ้ฉันมะท้าเธอเรื่องมั่วไหมบ่มะยมจ้างแกทำต้นเจรียให้แกหลอกเอาคนนี้เธอนังเถื่อบับมะไอก้อนมะไปมายุ่มแน่มะซอยเต้มะซอยละโหตะพะเนง
ដោយសារតែម៉ាក់រំភើបពេករំភើបពេកឃើញកូនម៉ាក់កតញ្ញូចេះស្ដាប់បង្គាប់ម៉ាក់ជាក្មេងល្អពេកខ្លះការយំមិនប្រកាសថាសោកសៅគ្រប់រឿងណាកូនដោយពេលនេះអញ្ចឹងម៉ាក់យំដោយសារតែម៉ាក់រំភើបចិត្តពេករំភើបចិត្តពេលដែលឃើញកូនម៉ាក់ជាក្មេងល្អក្មេងពូកែលឿនណាកូនម៉ាក់ស្លាញ់កូនណាកូននឹងអត់កូនក៏ស្លាញ់ម៉ាក់ដែរស្លាញ់ម៉ាក់ខ្លាំងជាងគេលើលោកអីគេនឹងកូនអត់មានអីទេប៉ាយើងពីញ៉ាំតបទៅវិញណាអីគេវិញមួយថ្ងៃមួយថ្ងៃចុះនោមចុះនោមចេះឈប់សោះការងារបែបនេះនេះគួរតែឲ្យឲ្យបម្រើធ្វើមិនមែនឲ្យយើងធ្វើទេយើងគួរតែដើរលេងសប្បាយហឺហានៅខាងក្រៅសប្បាយសប្បាយហាច់សោះមិនមែនមកធ្វើការងារស្មោកគ្រប់បែបហ្នឹងទេចង់ក្អួតអូស្មោកគ្រប់នេះអ្នកនាងការងារនេះអ្នកនាងចំណាចង់ធ្វើខ្លួនឯងតាហើយអ្នកនាងធ្លាប់ប្រាប់ថាការងារមើលម៉ែក្មេចេះទុកឲ្យអ្នកនាងចំណាចាប់ចែងហើយថែមទាំងប្រាប់ថាអ្នកនាងចង់ធ្វើជាកូនផ្សារគំរូនេះពីមុនអ្នកនាងមិនដែលល្អូបែបហ្នឹងទេពីមុនយើងនិយាយមែនប៉ុន្តែយើងនិយាយភ្លេចខ្លួនមិនបានគិតការងារស្អីហត់កូនផ្សារគំរូផាត់កាត់យកស្អីហត់ចង់ស្លាប់ហើយស្មុកប្រុកក៏ស្មុកក្រហើយនៅមិននៅក្នុងទុកដាក់ខ្លួនបាត់មែនតែលោកប្រុសធ្លាប់ប្រសាអ្នកនាងតាលោកប្រុសនិយាយថាអ្នកនាងជាកូនប្រសាដែលចេះមើលថែម៉ែក្មេកបានល្អណាអ៊ឹមនេះបើសិនជាអ្នកនាងមិនចង់មើលថែលោកស្រីធំក៏មិនអីដែរចាំពួកខ្ញុំជួយមើលលោកស្រីធំឲ្យបានល្អដូចមើលអ្នកនាងអញ្ចឹងណាណែនេះប្តីរបស់យើងធ្លាប់ប្រសាយើងដែរចាប៉ុន្មានហើយកាលពីមុនអ្នកនាងជួបគ្រោះថ្នាក់ចរាចរណ៍ហើយពេលត្រឡប់មកវិញអ្នកនាងប្រែប្រួលគ្រប់យ៉ាងតែម្ដងហើយថែមទាំងយកចរិតគួរឲ្យស្រឡាញ់ត្រឡប់មកវិញទៀតនេះពួកខ្ញុំមកកក់ក្ដៅមែនតើក៏ប៉ុន្តែនៅក្នុងផ្ទះនេះតែងតែមានរឿងខ្លះខ្លះមករហូតជាពិសេសពាក់ព័ន្ធតែជាមួយនឹងលោកប្រុសនិងអ្នកនាងរិស័យតែប៉ុណ្ណោះនាងនោះពិតជាបានទីងទឹកចិត្តមនុស្សក្នុងផ្ទះនោះប៉ិតមែននេះពេលនេះមិនដឹងថាវាមានចិត្តចង់មកវិញអត់ទេចាប់បើសិនជាវាមកវិញយើងមិនចាប់ទៅហើយឯងគាត់ធ្វើបែបណាទេការងារដែលដាក់ឲ្យគេទៅវិញក៏មិនកាន់បានដំណឹងមកវិញទេឬមួយក៏យើងត្រូវសម្ដែងធ្វើជាកូនសាគំរូក្នុងផ្ទះនេះអស់មួយជីវិតធន់នេះត្រាំសិនទៅចុះដែរត្រាំសម្ដែងសិនទៅលុះត្រាបានតែសម្បត្តិវិញទាំងអស់ចាប់បញ្ចេញចិត្តរកដាំមកវិញគឺមកពីម៉ាយ៉ានេះយើងមិនសូវស្រួលខ្លួនតើប៉ះប៉ោអារម្មណ៍មុំម៉ៃច្រែបមិនហើយអ្នកនាងលោកប្រុសក៏ប្រាប់ពួកខ្ញុំដែរថាធ្វើអីមួយកុំឲ្យប៉ះពាល់ផ្លូវអារម្មណ៍របស់អ្នកនាងណាអឺនេះអ្នកនាងសម្រេចចិត្តហើយនៅថាចង់មើលថែលោកស្រីបន្តនោះបើសិនជានៅទេប្រាប់ខ្ញុំណាខ្ញុំនឹងរកគេមកជួយមើលថែជំនួសអូខេគឺមិនអីទេខ្ញុំពិចារណាធ្វើខ្ញុំក៏សប្បាយចិត្តនឹងជួយធ្វើការងារបែបនឹងដែរដូចខ្ញុំបានប្រាប់ឯងតាំងពីដំបូងហើយអូអញ្ចឹងឯងក៏ទៅធ្វើការងារតទៅនេះបើសំដែងវាតែតបគ្នាវាត្រូវនឹងក្រទេយឹងខ្លះហើយនេះមកឲ្យយើងសំដែងធ្វើជាកូនឆ្មាតូចខ្ជូតគូឲ្យស្រឡាញ់ដូចជានាងឈួតនោះយើងធ្វើបានទេស្ថាប់ដង្ហើមនោះហីThank you.
ាងមិនដែរណាម៉ាក់ក្មេងការមើលថែទាំកូនមិនសាចំពោះណាម៉ាក់ក្មេងល្អដែរទេនេះខ្ញុំបានប្រឹងប្រែងអស់ពេលសុខភាពហើយណែថែមទាំងយកចិត្តទុកដាក់ជាមួយនឹងម៉ាក់ក្មេងទៀតល្អដែរទេណាម៉ាក់ក្មេងចង់សរសើរខ្ញុំដែរទេដូចជាមិនសូវសប្បាយសោះពេលដែលនិយាយម្នាក់ឯងធ្វើម្នាក់ឯងលេងម្នាក់ឯងបែបនេះអត់សុខណាស់អ្នកម៉ាក់ក្មេងមិនក៏អត់ប្រយោជន៍មែនហ่าអត់ប្រយោជន៍មែនអត់ប្រយោជន៍ណានេះសំណាងល្អហើយណាដៃដៃខ្ញុំចិត្តធំចិត្តល្អខំចិញ្ចឹមយីកញ្ចាស់អោះអូយខំចាំអ្នកម៉ាក់ពីកាដៃពីកាជើងរស់ដូចជារុក្ខជាតិបែបនេះអានប្តីខ្ញុំណែដែលត្រូវអស់លុយអស់បាយអស់ទឹកអស់អង្គមកចិញ្ចឹមម្ដាយពីកាដូចជាអ្នកម៉ាក់នេះអោះអញ្ចឹងអ្នកម៉ាក់មិនគួរតែដឹងច្បាស់ហើយថាមនុស្សពីកានាំទុកដល់កូនចៅកម្រិតណាបើអ្នកម៉ាក់ដឹងច្បាស់ហើយថាអ្នកម៉ាក់កំពុងតែនាំទុកវេទនាដល់កូនចៅអញ្ចឹងអ្នកម៉ាក់គួរតែដឹងច្បាស់ហើយថាគួរធ្វើយ៉ាងម៉េចតទៅមុខទៀតអើឬក៏អ្នកម៉ាក់ក្មេងចង់ឲ្យខ្ញុំជួយអ្នកម៉ាក់ក្មេងដូចជាលបាដែរខ្ញុំជួយបានណាខ្ញុំជួយបានជួយបែបម៉េចជួយបែបប្រាប់កូនណាកូនជួយបានកូនជួយបានតែវាស្នាលោកប៉ានិងអ្នកម៉ាក់ក្មេងខុសគ្នាណាលោកប៉ាគាត់ប្រហែលជាមានបំច្រើនតើបស្លាប់ទៅយ៉ាងលឿនរហ័សស្រួលបែបនេះប៉ុន្តែអ្នកម៉ាក់វិញបែរជាត្រូវទទួលកម្មចាស់ស្លាប់ទាំងវេទនាបែបនេះមុននឹងស្លាប់ធ្លាក់ខ្លួនបែបនេះដូចជាមនុស្សស្លាប់ទាំងរស់ខ្ញុំថាអ្នកម៉ាក់ឆ្លាក់ណាស់គួរតែដឹងច្បាស់ហើយថាខ្ញុំចង់បានអីខ្ញុំត្រូវការអីសញ្ញាគេមកដាក់ទាំងអស់ឲ្យខ្ញុំមកជាមួយខ្ញុំណាអ្នកណាក៏មិនបានដែរសំបីតែប្តីខ្ញុំប្រខ្ញុំថាណាចង់ហត់ដែរដើរទុននទីជាកូនប្រសាល្អដែរត្រូវមើលថែចាំបាត់ដែរចាំបាត់ជើងខ្ញុំមានបើខ្ញុំមានស្អីលឿនលឿនណាអ្នកម៉ាក់ក្មេងកុំយូរពេកណាកុំឲ្យកូនប្រសារងចាំយូរតែបើសិនជាអ្នកម៉ាក់ក្មេងមិនព្រមតាមអ្វីដែលខ្ញុំចង់បានទេអ្នកក្នុងផ្ទះនេះអ្នកបន្ទាប់ដែលត្រូវទទួលរងទុក្ខវេទនាបន្ទាប់ពីអ្នកម៉ាក់ក្មេងជាអ្នកណាទៅណោះអ្នកណាឬមួយក៏ជាមនុស្សដែលអ្នកម៉ាក់ក្មេងឆ្លាញ់បំផុតក្នុងជីវិតក៏ថាបានរួមមនុស្សដូចជាខ្ញុំនេះស្អីក៏ខ្ញុំហ៊ានធ្វើដែរណែគុំគិតថាខ្ញុំមិនហ៊ានទេអញ្ចឹងអ្នកម៉ាក់ក្មេងគិតតាមសម្រួលចាស់គួរធ្វើបែបណាបើមិនចង់ឲ្យមានអ្នកស្លាប់បន្តទៀតសុំតោះលោកស្រីខ្ញុំសុំតោះសុំតោះម៉ាស់ខ្ញុំនេះម៉ាស់ស្អីនឹងលីលឹកប៉ះភ្នែកមិញហ្នឹងដល់ចាប់ប្រយ័ត្នសោះយកតែប្រាក់ម៉ែឯងឲ្យទៅក្បែរចិត្តចាំខានទៅចាំមើលទៅខ្ញុំសុំតោះលោកស្រីខ្ញុំសុំតោះខ្ញុំបញ្ញាពេកខ្ញុំបានមើលលោកស្រីកុំប្រាប់ម៉ែខ្ញុំណាតែប្រាប់ម៉ែខ្ញុំគាត់ដេកខ្ញុំចាញ់អត់មានអីចាំកូនខ្ញុំទេសុំតោះកូនរបស់ឯងក្រោះឲ្យតែកូនជ្រៅទៀតមានពាក់ប៉ះជាមួយអញ្ចឹងណាចេញទៅស្អុយញ៉ោណាវិញចាំមើលណា
យកដំប្រាក់មេអីចំខាងទេលោកសីខ្ញុំសុំទោសណានេះបើខ្ញុំដឹងថាលោកសីគ្មានចិត្តការសន្តោសចឹងខ្ញុំក៏មិនសុំទោសលោកសីដែរលោកសីជាអ្នកមានមិនដឹងពីទុក្ខលំបាកអ្នកក្រទេហើយនៅសំដីខ្លាំងទៀតឯងនឹងអត់ថាញ៉ាំខាត់ពេលវេលាប៉ុណ្ណាមកចំណាយពេលវេលាយាយអាប់អាប់ចោលនេះហ៎ចេញទៅខ្ញុំសុំទោសលោកសីខ្ញុំសុំទោសបងកាន់តែប្តេជ្ញាមែនទេមិនគិតខំទៅជួយការងារក្រុមហ៊ុនខ្លះទេមកបង្កតែបញ្ហាឲ្យខ្ញុំជាអ្នកដោះស្រាយចុះគេឈ្មោះកិត្តិយសរបស់ប៉ាបងចង់ជន់ឈ្លីដល់ពេលណាទៀតឃើញប្រកាយខ្លាំងណាស់ហើយគ្រាន់តែរឿងចាប់ពំលោកគេបន្តិចប៉ុណ្ណឹងដោះស្រាយមិនចេញទេឲ្យទៅលុយគេទៅចប់ហើយតែបើឯងមិនចង់ជួយមិនចង់ដោះស្រាយទេបលីហើយមកចាប់យើងមកក្រែងឯងប្រកែខាងចាប់គេដាក់គុកអញ្ចឹងឯងនេះបងកែលេងឡើងឯណាបងគិតថាម៉េចបងគិតថាមានលុយនឹងអស់ចាខ្លាំងឯងគិតថាដូចគ្មានរឿងអីកើតឡើងអញ្ចឹងមែនមានលុយបងឯគេបងឯគេហើយវាយ៉ាងម៉េចទៀតយ៉ាងណាក៏បងត្រូវតែប្រឈមមុខជាមួយផ្លូវច្បាប់ទៅដែរណាយើងមិនតាន់មកចាំលោកឯងអញ្ចឹងយកគ្មានអីខុសដែរបានឯងឈប់និយាយច្រើនទៅបើតកងតនីគាយើងវិញមកយើងត្រូវការប្រលុយចាំយើងយកលុយទៅបងឯងគេឲ្យពាក់ព័ន្ធជាមួយឯងឯងក៏ដឹងដែរណាថាយើងធ្វើអីក៏បានដែរបើបងមិនចូលចិត្តប៉ាបើបងមិនស្រឡាញ់ប៉ាហើយចុះម៉ាក់ម៉ាក់រស់នៅចងងោបងមានដៃយល់ពីអារម្មណ៍របស់ម៉ាក់ខ្លះអត់បងមានដៃគិតពីគាត់ខ្លះអត់ប៉ាក៏ដូចម៉ាក់ម៉ាក់ក៏ដូចប៉ាដែរបាទឯងយើងគ្មានពេលបារម្ភពីនរណាហើយឯងមិនបាច់មកបដៅយើងយ៉ាងណាយើងក៏កាន់មួយឯងដែររឿងដែរសំខាន់នៅពេលនេះបើកង់ឲ្យយើងវិញតែបើឯងបើកទេយើងនឹងប្រកាសប្រាប់គេគ្រប់គ្នាថាឯងនេះស៊ីកម្លាំងញើឈាមបបងប្រុសខ្លួនឯងល្អផ្លៃធ្នូបានតែនៅក្នុងម្លាយសង្គមឯងតែនៅក្នុងគ្រួសារវិញខ្វះយកទ្រព្យសម្បត្តិលប់លន់តែម្នាក់ឯងយើងនិយាយអញ្ចឹងត្រូវអត់បងចង់ធ្វើអីក៏បានបើសិនជាបងមិនមែនជាមនុស្សនៅក្នុងគ្រួសារបងនៅបកកបញ្ហាបកករឿងមិនចេះចប់បែបនេះខ្ញុំមិនឈរអោបដៃមើលទៀតទេចាប់ពីថ្ងៃនេះទៅខ្ញុំនឹងមិនបណ្ដោះឲ្យបងធ្វើអីតាមតាមអំពើចិត្តរបស់បងទៀតទេបងជាមនុស្សដែលគ្មានបានការអត់បញ្ចប់អញ្ចឹងកុំថាឡើយត្រូវសម្បត្តិច្រើនសូមបីតាមមកកាក់ម៉ាស៊ីនក៏ខ្ញុំមិនឲ្យបងដែរឯងមកឲ្យយើងចាំយើងយកប្រពន្ធឯងចាំមើលថាណាឆ្លាតជាងណាឯងគិតថាថាឯងនេះឈ្នះយើងបានគ្រប់រឿងនៅខ្ចីពេកហើយបងមិញនឹងកូនកាត់អី
ែទេណាមែមិនអកូនបានកវិះដៃហើយប៉ះដៃចូលផ្នែកកូនទេបានកូនអង្គុយសម្រាប់ផ្លែម៉ាក់ម៉ាក់ទៅសម្រាប់សិនណាចាំចាំកូនអ្នកលៀងបាទបើចង់យំកូនក៏យំមកចាំមិនខំលាក់ទៅឯងបាក់ដឹងណាតែឯងនៅនឹកគេចង់យំយំឲ្យធូរមកគ្រាន់តែយំសោះមិនចាំបាច់អីថាគេថាយើងទន់ជ្រាយយំគ្រាន់តែឲ្យអារឿងប្របាក់ចិត្តទាំងអស់នោះវាលៀងតាមទឹកភ្នែកមកដល់ប៉ុណ្ណោះចាំម៉ែខ្ញុំនឹកគេខ្ញុំអត់តោះភ្លេចគេទេម៉ែខ្ញុំនឹកគេបាត់ម៉ែម៉ាក់យល់ណាជីវិតគ្រួសារមនុស្សធ្លាប់ជាប្តីប្រពន្ធតើការណាបែកចេញពីគ្នាដែលអត់ដោះស្រាយអញ្ចឹងណាវាប្រកាសជានៅជាប់ចំពេះហើយបន្តែទៅបែកយ៉ាងណាក៏ដោយម៉ែក៏ខ្ញុំអបដាវាឲ្យអារម្មណ៍របស់ខ្ញុំហើយសោកស្ដាយដែលដឹកជាដែលខកចិត្តតើធ្វើបាបផ្លូវចិត្តអ្នកណាម្នាក់ទៀតដែរម៉ែម៉ែកូនសុំតរម៉ាក់នេះណែកូនឯងមិនបាច់មកសុំទោសម៉ាក់ទេកូនសុំទោសខ្លួនឯងវិញទៅតែបដិយឲ្យខ្លួនឯងពិបាកចិត្តដល់ឋានៈនឹងនេះសាកគិតមើលទៅថាខ្លួនឯងទៅរួចអត់មើលអត់ទៅរួចទេក៏ប៉ះអត់ទៅម៉ាក់ដឹងថាបើឯងត្រឡប់ទៅវិញយុទ្ធគេខូចចិត្តខ្លាំងប៉ុន្តែឯងគិតមើលបើឯងនៅចំកណ្ដាលម្នាក់ឯងអញ្ចឹងឯងមានតែពិបាកម្នាក់ឯងនឹងហាចាស់ម៉ែតែកូនបានតាំងចិត្តច្បាស់ហើយកូនគិតថ្ងៃឲ្យគេខុសចិត្តសារកូនម្ដងទៀតទេហើយកូនក៏ប្រមអត់ទួស្គាល់ថាកូនស្រឡាញ់គេពិតមែនកូនឈរស្រឡាញ់គេពិតមែនម៉ែទោះបីជាកូនដឹងថាគេបានស្រឡាញ់កូនក៏ដោយតែបើសិនជាគេដឹងថាកូនមិនមែនជាប្រពន្ធរបស់គេគេក៏គិតថ្ងៃស្រឡាញ់កូនដែរព្រោះគេស្រឡាញ់ប្រពន្ធគេខ្លាំងណាស់ម៉ែពួកកូនធម្មតាជាសម្បកកាយប្រពន្ធគេនឹងហើយណាមួយក៏តែចង់ឲ្យគាត់សារយើងមកប្របាក់ដោយសារកូនដែរម៉ែកូនមានយល់ពាក្យថាគ្រួសារហ្នឹងគ្រួសារទោះបីជាឯងខុសរាប់រយលានដងប៉ុណ្ណាក៏ដោយក៏គ្រួសារអាចអនុគ្រោះឯងបានដែរអញ្ចឹងកូនរកមនុស្សណាដែលអាចឆ្លាញ់កូនដូចគ្រួសារកូនអញ្ចឹងអញ្ចឹងនោះហើយទៅផាយតែក្តីឆ្លាញ2 3 7ភ្លើងវាយរៀងឡើងទៀតដូចជាអត់សូវចូលខេខេ1 2 3ដូរបាយវាងរត់បាយវាងរៀងលឹកលឹកដៃលឹកដៃខេស្អាត1 2 3បងទៅដល់ហើយណាចាំបងតិចទៅបងទៅដល់ហើយខេខេខេអូននេះ
บ่มีวอลติ๊ดรักษาจําบ่ตีนะนี่อําราตาไอ้เนียงมาที่นี่เด้อคือก็គិតទៀតថាពួកយើងបានជួបគ្នាម្ដងទៀតនេះពិតជាសំណាងខ្ញុំមែនបានជួបអ្នកនាងឈូដានេះគេមិនមែនហៅថាសំណាងទេណាលោកតែគេហៅថាជីអ្នកស្រីកថាបានដែរអ្នកណាឲ្យលោកនៅសុកសុកក៏មកចេញលុយថ្លៃកក់កបោខ្ញុំរាប់ម៉ឺនដុល្លារឲ្យបែបនេះតាមពិតទៅនេះខ្ញុំមើលលោកយូរយូរទៅតែខ្ញុំបានដឹងច្បាស់ណាស់ថាលោកចិត្តទូលាយចិត្តល្អគ្មានណាគេដូចលោកទេមិនចឹងទេខ្ញុំទូលាយដោយសារមនុស្សដែរអ្នកខ្លះខ្ញុំមិនដែរយកភ្នែកមើលផងតែចំណែកអ្នកនាងវិញកាន់តែនៅចិត្តកាន់មិនអាចបំភ្លេចបានហើយប្រមមកជាមួយខ្ញុំមិនខ្លាចប្តីដឹងទេស្អីទៅលោកមនុស្សពងពេញសុបាយនៅសក់សក់មកនិយាយរឿងប្តីរឿងស្អីបែបនេះឃើញអារម្មណ៍អស់ហើយនេះតាខ្ញុំចង់ប្រាប់ឲ្យលោកដឹងថាខ្ញុំព្រមតាមលោកព្រមជាមួយនឹងលោកបែបនេះមិនមែនដោយសារតែលោកចិត្តទូលាយចិត្តល្អដាក់ខ្ញុំប៉ុណ្ណឹងទេណាគឺដោយសារតែខ្ញុំមានអារម្មណ៍ថាចូលចិត្តលោកហើយនឹកលោកខ្លាំងនេះខ្ញុំដឹងថាអ្នកនាងគឺជាប្រពន្ធអក្កញ្ញាមិនខ្វះទេលុយចាយតែមកពីចង់សាករសជាតិជាមួយខ្ញុំឬមួយក៏សាកថ្មជីវិតមែនទេខ្ញុំតបដឹងនេះថាមានតែលោកទេដែលយល់ហើយដឹងពីចិត្តខ្ញុំជាងអ្នកណាទាំងអស់លោកអើយខ្ញុំគិតថាយើងប្រញាប់ចូលក្នុងទៅនេះបាននៅទីនេះយូរពេកអាចនឹងមានហានិភ័យខ្ពស់បើអ្នកកសែតមកដល់ប្រកាសជាសោចំខានទេតាច្បាស់ហើយតែអមរាខ្ញុំមិនមែនជាមនុស្សបែបហ្នឹងទេអណិតប្តីគេណាមិនក៏ថាមានលុយមានក្តីសុខហ្នឹងទេតែសំណាងដែរចេះអមរាចេញផ្ទះនោះបានកូនរមាសបងមកចិត្តក្រែហើយយកដៃស្ទាបថ្ងាស់ប្អូនអូក្បាលអណែងក្តៅណាស់ប្អូនខ្ញុំរងាណាស់បងប៉ាម៉ាក់តាណាទីរ៉ៃបានប៉ាមកគេមួយកូនចឹងអូរួមមកប៉ានិងម៉ាក់ឆ្លោះគ្នាកូនសុំទោសណាបើប៉ានិងម៉ាក់ឆ្លោះគ្នាដោយសារកូនមានណាកូនម៉ាក់ខលមកប្រាប់ប៉ាថាថ្ងៃហ្នឹងម៉ាក់រវល់ឲ្យប៉ាមកគេកំដរកូនដើម្បីកុំឲ្យកូនប៉ាអ្នកខលមករវល់ហូតនឹងប៉ុន្តែលើកមុនយើងទៅផ្សារឃើញម៉ាក់មែនអត់ម៉ែប៉ុន្តែពេលក៏សួរគាត់គាត់ថាអត់បានទៅផងហើយយប់ណាកូនក៏គេមួយអំតោដែរម៉ែក៏មិនប្រកាសដែរថាម៉ាក់របស់កូននៅទីនោះ
ន្តែបើសិនជាម៉ាក់នៅទីនោះហើយឃើញពួកយើងម៉ាក់ប្រកាសជា100យើងឯងនេះកូនប្រហែលជាយកច្រឡំហើយតែតាមមនុស្សយើងមានមុខមាត់ដូចគ្នាអត់កូនដូចមានរំថាមានម៉ាក់ពីរមកចេះនេះប្រពន្ធខ្ញុំដូចមានសហាយជាមួយនឹងបងប្រុសប្រកាសខ្លួនឯងនេះខ្ញុំគោះតែទៅប្តឹងអត់ម៉ាក់ខ្ញុំជាសត្វកបីមែនទេយកបែបនេះគេរកពាក្យអីដែលល្អល្អនិយាយវិញល្អជាងយើងនិយាយដែលល្អល្អទៅនេះពួកអូខ្លាចថាកូនយើងភ័យចោះរឿងលុយខ្ញុំថានេះក៏ដកច្រើនមែនកាត់ឆាក់ប្លង់វាចោលហើយឲ្យគេបាញ់ងាប់ទៅវាចាប់បាត់ហើយទុកឲ្យយើងជាអ្នកបញ្ចប់ម៉ាក់ភ្នែកយើងដែលផ្ទាល់ដៃយើងធានាថាមិនឲ្យសោះអង្គសុខមិនតែមីក្រូអាយហាខ្ញុំដូចរឿងនិទានគ្មានបានការជួបលើកណាមានតែការឈឺចាប់នឹងទឹកភ្នែកតែអរគុណគេដែលចូលខ្លួនមួយផ្លែការឈឺចាប់រៀលដាល់ដល់ស្អែកមិនតន់បាត់នៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលកន្លងឆ្លប់ស្រឡាញ់ខ្ញុំទេឬទំពល់អល់អគ្រប់ពេលសុខតែបោកប្រាស់ឯងសុំខំតែផ្ដល់ឲ្យស្នាមញញឹមច្បាស់ច្បាស់សុំចម្លើយពិតប្រាកដជាស្នេហាឬវិញបើមិនស្រឡាញ់ក៏គួរតែប្រាប់ឲ្យដឹងមុនមិនរំខានមិនព្រមធ្វើជន់តែផ្ដល់សំអត់តែចង់សួរដល់ទីឯកលោកផ្លប់ស្ទើរ